នៅមានស្អីទុនទុនបើសិនជាជាគៀងទៅប្របល្អនៅក្នុងនោះគឺអស្ចារ្យខ្លាំងណាស់អេសាក់បាក់បើតៃវានឹងដឹងហើយបាក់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 ខ្ញុំជារាជបុត្រតែអរគុណហើយដែលអ្នកទាំងអស់គ្នាជួយខ្ញុំអឺមិនក៏ឯងត្រូវគេដាក់នៅក្នុងចង្កៀងនេះទៅវិញណាខ្ញុំតែជាចោប្រភេទចាប់បានគេចង់ស៊ីខ្ញុំគេចង់ស៊ីខ្ញុំហាចោចាប់ប្រភេទនេះក៏ឲ្យស្អប់ពេកហើយអរគុណអ្នកទាំងអស់គ្នាជួយខ្ញុំទាំងអស់គ្នាទៅស្រះទឹកជាមួយខ្ញុំទៅខ្ញុំសងគុណវិញទីនេះជាទឹកដីរបស់ខ្ញុំស្មៅស្រស់នៅជុំវិញនេះស្រះទឹកនេះរសជាតិឆ្ងាញ់ណាស់អ្នកទាំងអស់ញ៉ាំបានក៏ពេលអូមាត់ពួកជើងពិតជាមានលៀបហើយហេអាកំជិលវានឹងសុបាយចិត្តស្លាប់ហើយហើយចុះណាឡូឡាស្អីមិនឃើញយើងកំពុងតែចង់ចាប់កែបយកឆៃទេអូចាប់ចាប់ប្រផេនេះពួកជាមធន់តាអឺចាំកែមិនបានបែរជាមកជួបអាជាមទៅវិញអ្នកទាំងអស់គ្នាឆាប់ទៅស្រះទឹកជាមួយខ្ញុំភ្លាមអឺដូចជាចម្លែកដល់ឲ្យវិញមិននេះឃើញមានជាមច្បាស់កលែនអេស្មៅទីនេះខ្ចីបែបហ្នឹងពួកឯងប្រកាសជាត្រឡប់មកវិញយយចាំជើងរៀបចំតាក់រួចរាល់នេះទោះបីជាពូឯងខំរត់ក៏រត់មិនរួចដែរទេរៀបចំរួចហើយយើងដេកសម្រាកបន្តិចសិនថាមកត្រូវពេលភ្ញាក់ឡើងជៀមក៏ជាប់ម្ទាក់អស់ហើយចូលនេះយ៉ាងពងកែបចង្រៃបំផ្លាញតាក់របស់យើងអស់លីងយើងត្រូវតែស៊ីពួកឯងជាមួយនឹងសัตว์ជាមនឹងចាប់ប្រផេះមកហើយចាប់លាក់ខ្លួនឃ្លាមទៅប្រាមួយនេះចាប់ឡើងពួកយើងទៅពួនក្នុងទឹកហើយចាប់ឡើងអ
ាងកែបចង្រៃច្បាស់ជាឯងជាអ្នកធ្វើហើយចូលដៃគ្នាជាមួយពួកអាជាមកយើអូនឯងតែងតែធ្វើបាបពួកកែបយើងហ่ะនឹងពួកជាពួកយើងប្រកាសចិត្តត្រូវទូទាត់ជាមួយឯងពួកឯងចាំតែមើលទៅយើងយកពួកឯងចំអិនសិនហើយចាំចាប់ជាមតាមក្រោយយើងមិនជឿថាយើងចាប់ពួកឯងអត់បានទេឯងចាំមើលសំឡាញ់ទាំងអស់គ្នាពេលនេះពឹងអ្នកទាំងអស់គ្នាឲ្យវ៉ែបម៉ែបឆ្ងាយដែលនៅកដាលស្យាទឹកនេះកាន់តែស្រស់ឆ្ងាញ់ទទួលបានការជួយពីជាប់ប្រភេទនេះយើងអាចឆ្លងបានអើយយះប៉ាជាសយមែនជាមក៏ចាំមិនបានអាងកែបក៏ចាំមិនបានខ្ញុំមានមុខអីទៅជួបនៅប្រពន្ធសម្លាញ់ខ្ញុំអីចុះហូយអីចុះឡបកាញ់ណាវិគប់ចំក្បាលគឺខ្ញុំជាអ្នកគប់ចឹងមិនដែរមានតែថៃអូនអូនឯងគប់ត្រង់បានល្អចំក្បាលបងលន់អភ័ព្វឯណាជីមឯណាកងកែបចាំមិនបានទេពួកគេរួមដៃជាមួយអាងកែបពិតជាល្ងងមែនសំបីកងកែបក៏ហ៊ានធ្វើបាបបងដែរពេលនេះបងរស់នៅបានប្រយោជន៍អីទៀតបងធ្វើឲ្យអាប់មុខអាប់មាត់ដល់ពួកពងចចអស់ហើយបើខ្ញុំជាបងវិញណាខ្ញុំសម្លាប់ខ្លួននៅក្នុងទឹកបាត់ទៅហើយស្រស់ខ្លួនមែនមែនហើយទីនេះពិតជាមានស្មៅល្អទឹកស្អាតហើយថ្លាឆ្វង់ទៀតផងនៅមានរីចបត់កង្កែបដែលវាយផ្ដួលចចកទីនេះមែនហើយហើយពេលនេះខ្ញុំនឹងប្រធានថ្នាក់កណ្ដាលមើលជុំវិញអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នផងទៅអោយតារីវាមិននៅជាមផ្សេងទៀតគឺថាស្រួលទប់ទល់ទេអាយ៉ូអូយអើចចប្រផេះមកហើយអេលើកនេះគឺយើងពាក់ឧបករណ៍ជំនួយទឹកការពារហើយយើងមិនជឿថាយើងចាប់ពួកឯងអត់បានក្នុងទឹកទេហេហើយធ្វើយ៉ាងម៉េចទៅអើហើយលោកកង្កែបខ្ញុំចង់ឲ្យលោកជួយអាបែបមានរឿងអីទៅខ្ញុំចង់ឲ្យលោកជួយរកស្មៅនៅក្នុងទឹកមួយចំនួនរួចហើយយកស្មៅទាំងអស់នោះទៅញុកនៅក្នុងបំពង់ដកដង្ហើមរបស់ចចប្រផាក់កាន់តែលឿនកាន់តែល្អអ
ចង់ដល់ណាយកសៃមកញាត់ក្នុងពពុះខ្សោរបស់យើងហើយចង់ឲ្យយើងងាប់តាមនេះហើយឯងអាចចង្រៃយកចាចាប្រផេឯងចង់ធ្វើអីណាកុំប្រទេសប្រដាស់កុំប្រទេសប្រដាស់មកណាកុំកុំនេះជាកណ្ដូលដែលយើងឲ្យឯងអើយកុំអីអាយអើយល្អខ្លាំងណាស់ប្រូតេអ៊ីនខ្ពស់ពណ៌ស្រស់ល្អពិតជាគុណភាពខ្ពស់មែនយ៉ាងម៉េចដែរមេភូមិស្មៅរបស់ពួកយើងល្អទេបើមិនមែនជាចោរប្រភេទចែកតែរំខានទេខ្ញុំក៏ចង់នៅទីនេះដើម្បីស្រាវជ្រាវបន្តិចដែរណាពួកយើងកំភៃពួកយើងប្រមាណអ្នកប្រកួតជាមួយគេទៅចាប់តែមើលចុះនេះគឺជាទូកជាមួយទឹកពិសេសដែលយើងស្រាវជ្រាវប្រហែលថ្ងៃនេះបើថ្ងៃនេះយើងចាប់ពួកឯងបានទេយើងមិនធ្វើចចកប្រភេទនេះយើងក៏ទៅបង្កើតឆ្នាំពិសេសមួយដែរពេលដែលផឹកហើយនោះយើងអាចដណ្ដើមបានសេរីក្នុងទឹកម៉ែភូមិឆាប់ឲ្យឆ្នាំនេះមកអាយ៉ាយើងផ្លិចយកមកបាត់ទៅអាយ៉ាពួកយើងឆាប់ពួននៅក្នុងទឹកទៅពួកយើងមិនប្រញាប់ទេពួកឯងពួនតាមសម្រួលទៅបន្តិចទៀតណាយើងនឹងចាប់ពួកឯងចូលផ្លុកពេលដែលសងសឹកកងុំឈាមរបស់យើងបានមកដល់ហើយយើងជោគជ័យហើយយើងជោគជ័យហើយទីបំផុតយើងជោគជ័យញ៉ាំហើយអង្កែបចក្រៃជួយចង់មកផ្លាញ់រឿងល្អរបស់យើងទៀតហើយមែនទេថ្ងៃនេះយើងនឹងចាត់ការពួកឯងរួមគ្នាហើយចាក់អីអាមិនក៏ខ្ញុំទៅប៉ះពាល់អារបស់នោះទៅវិញខ្ញុំឆាំរត់អាយោយើងមិនលើកលែងឲ្យឯងទេឯងបារម្ភខ្លួនឯងវិញទៅល្អជាងណាអូយអាយោជួយខ្ញុំផង